និចាផ្លលំទួញយំអសង្វេកញាអេអេអើយសង្វេកញាអាណិតណៃខ្លួនពេកញាដេត្រងអតំងន់អេតាំងថ្ងៃជុំនុនណាមួយយ៉ាងរត់យន់ធ្ងន់សង្កត់ណាលើម៉ាអេយយីអរណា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 ថ្លៃអើយណាមួយយ៉ាងរត់យន់ធ្ងន់សង្កត់ណាលើអីអើយអើយថៃថៃក្រៃអោពន្លឹកអើយអើយពន្លឹកអើយពេលលីងអើយសន្ធឹកអើយរថយន្តអោដឹកឆើអើយសាច់ថ្មបជាន់ណៃពីនៅស្ពានញ័រអើយរងកើថ្នល់ស្ទើអោប្រាំងត្រូងអើយជីអរណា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 ថ្លៃអើយស្ពានញ័រអើយរងកើថ្នល់ស្ទើរថយន្តក្រុមហ៊ុនអោថៅកែអេយអេអេយថៅកែអេយអាសូអាយថ្នល់ខ្មែរអើយអ្នកស្រែអោសន្ទួងអេយខ្ញុំធ្ងន់ណៃប្រឹងទ្រូងតិចស្រលអើយសន្ទូងខំទ្រូងអោផ្លូវនំម៉ាអេយជីអរណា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 ថ្លៃអើយតិចស្រលអើយសន្ទូងខំទ្រូងអោថ្នល់នំទំនួញាយផ្លូវលំសូមចិត្តណៃអោថៅកែអេយអើអើយថៅកែអើយ
កាក់ងាយមនីកុំជាសោ